លំអនកាយគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមហាជននៅតែមិនអស់ចិនទោះបីថៃសុំទោសក្តីហេតុអ្វីក្នុងរឿងប្រើគ្រឿងឈុតរចនាបថខ្មែរសូមធ្វើការបកស្រាយចាតាមរយៈរូបភាពនេះគ្រឿងអលង្ការគឺពិតជាដូចទៅនឹងគ្រឿងឈុតបុរាណរបស់ខ្មែរពិតមែនឥឡូវនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាទោះបីជា ไทยបានចេញលិខិតសុំទោសប្រជាជនខ្មែរជាសាធារណៈពីខាងភាគីទូរទស្សន៍ប៉ុស្តិ៍លេខ3ខ្នងក្រុមផ្សាយនៃលិខិតនោះហាក់បកស្រាយមិនទាន់គ្រប់ជ្រុងជ្រោយនិងលម្អិតដើម្បីជាការឆ្លើយតបទៅនឹងអ្វីដែលប្រជាជនខ្មែរចង់បាននោះទេពោលគឺនៅមានចំណុចជាច្រើនទៀតដែលប្រជាជនខ្មែរពិសេសអ្នកលេងបណ្ដាញសង្គម Facebook ស្នើចង់ឲ្យមានការបកស្រាយលម្អិតជាងនេះ ដែលគេឃើញមានលក្ខណៈដូចនឹងទម្រង់គ្រឿងអលង្ការរចនាបថខ្មែរដែលមានលើរូបចម្លាក់នៃជញ្ជាំងប្រាសាទខ្មែរជុំវិញរឿងរ៉ាវនេះបានធ្វើឲ្យពលរដ្ឋខ្មែរយើងមួយចំនួនធ្វើការយករូបភាពរូបចម្លាក់នៅលើប្រាង្គប្រាសាទរបស់ខ្មែរប្រៀបធៀបជាមួយនឹងរូបតួអង្គដែលបានគ្រងនៅសម្លៀកបំពាក់ក៏ដូចជាគ្រឿងអលង្ការក្នុងការសម្ដែងរឿងនោះ វេ80%ទៅហើយតើបធ្វើឲ្យមហាជនជាច្រើនចង់ឲ្យទូរទស្សន៍ប្រទេសថៃបោះលេខ3នោះធ្វើការបកស្រាយឲ្យច្បាស់ម្ដងទៀតដោយសារតែធ្វើការសុំទោសតែរូបប្រាសាទអង្គរវត្តដែលយកដាក់ធ្វើផ្ទៃខាងក្រោយនៃផ្ទាំងផ្សាយពាណិជ្ជកម្មប៉ុន្តែរឿងគ្រឿងអលង្ការមិនបានលើកមកនិយាយឬក៏សុំទោសនោះឡើយ ចុះចំណែកប្រិមិត្តវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាតាមរយៈរូបភាពដែលមហាជនបានធ្វើការប្រៀបធៀបនេះយើងឃើញថាគ្រឿងអលង្ការដែលតួអង្គសម្ដែងនៅក្នុងរឿងសន្យាស្នេហ៍របស់ស្ថានីយ៍ទូរទស្សន៍ថៃប៉ុស្តិ៍លេខ3នោះពិតជាមានលក្ខណៈដូចទៅនឹងគ្រឿងអលង្ការដែលនៅលើរូបចម្លាក់ នៃប្រាង្គប្រាសាទខ្មែរណាដូច្នេះហើយទើបធ្វើឲ្យមហាជនបានសម្ដែងការមិនពេញចិត្តចំពោះការយកគ្រឿងអលង្ការទៅពាក់នៅក្នុងការសម្ដែងបែបនេះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា